បានពូគ្រប់គ្រង បាទបាទបាទហ្នឹងហើយខ្ញុំដឹកនិយាយឲ្យឲ្យក្រុមតឲ្យចាយមកតាមហ្មងមកឲ្យមានផ្លូវទឹកចេញតណាវាស្រួលកាលណាយើងអត់មានផ្លូវទឹកវាបាវាវាបាជាគុំគ្នានៅក្រោយលិចដែរហើយកូនចៅខ្ញុំទៅរៀនសាលានេះកូនតែយើងលំទឹកទៀតហ្នឹងឲ្យបានអាចដីហ្នឹងយកទៅចាក់ពេញសាលាទៅឥឡូវក៏បានចាក់ពេញមានមានបញ្ហាអីអាច លោកអ្នកនាងនិងប្រិយមិត្តជាទីមេត្រីឥឡូវនេះគឺយើងក្រឡេកមកមើលនៅខេត្តកណ្ដាលស្រុកគៀនស្វាយឯនេះវិញគឺថាបុគ្គលច័ន្ទវិទូដែលរំលោភបំពានមិនស្ដាប់នៅការណែនាំរបស់មន្ត្រីជំនាញស្រុកគៀនស្វាយជាច្រើនលើកជាច្រើនសារមកហើយយើងមកស្ដាប់នៅព័ត៌មានអាប់ដេតនៅវគ្គ3នេះពុកម៉ែបងប្អូនមហិច្ឆតាឈាមខំម៉ៅលើសន្លឹកច្បាប់ណាពុកម៉ែបងប្អូនគឺថាបុគ្គលច័ន្ទវិទូនៅតែបន្តរឹងរូសមិនព្រមរុះរើសំណងដែលបំពេញដែលអាជ្ញាធរបានបាញ់ថ្នាំគំនុះនោះទេមកដល់ពេលនេះទោះជាព័ត៌មានមានការផ្សព្វផ្សាយចង់បែកបំពង់កយ៉ាងណាក៏ដោយក៏លោកច័ន្ទវិទូគឺធ្វើមិនដឹងធ្វើមិនលឺតើនេះគឺមកពីមូលហេតុអ្វីមហាជនបានលន់មាត់តៗគ្នាថាបើយើងផ្សាយហើយគឺគេនៅតែប៉ុណ្្នឹងមិនដឹងថាច្បាប់នៅទីណាបើយើងនិយាយឲ្យឃើញទៅទោះជាលោកអភិបាលខេត្តកណ្ដាលចុះមកផ្ទាល់ក៏លោកច័ន្ទវិទូមិនព្រឺសម្បុរដែរតើខ្នងបង្អែកកម្រិតណាទៅណោះទើបហ៊ានបង្កឲ្យទឹកភ្នែករះទៅជាចំណាប់ខ្មាំងបែបនេះលោកអ្នកនាងនិងប្រិយមិត្តជាទីមេត្រីឥឡូវយើងមកស្ដាប់នៅព័ត៌មានពឹសស្ដាប់ដូចតទៅព័ត៌មានវគ្គ3នេះគឺភាពប្រហើនដែលមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្ររដ្ឋបាលស្រុកគៀនស្វាយនោះទេទោះបីជាលោកគួចចម្រើនអភិបាលខេត្តកណ្ដាលបានបង្ហាញវត្តមានយ៉ាងអង្អាចនិងបញ្ជាគ្រឿងចាក់ឲ្យកាយរំដោះមុខទឹកកាលពីថ្ងៃទី7ខែធ្នូឆ្នាំ2025ក៏ដោយក៏បុគ្គលលោកច័ន្ទវិទូនេះអតីតមន្ត្រីចូលនិវត្តន៍ដែលមានចរិតអាត្មានិយមជ្រុលនិយមនៅតែបន្តរក្សាជំហររឹងរូសដោយដាច់ថែបអញ្ចឹងមិនព្រមរុះរើសំណងដែលសេះសល់តាមបន្ទាត់បាញ់ថ្នាំរបស់អាជ្ញាធរស្រុកគៀនស្វាយនោះទេនេះមិនមែនគ្រាន់តែជាការបំពានដីព្រែករដ្ឋប៉ុណ្ណោះទេប៉ុន្តែជាការប្រកាសសង្គ្រាមដ៏ត្រជាក់បំផុតជាមួយនឹងច្បាប់រដ្ឋនិងអំណាចរដ្ឋបាលយ៉ាងកម្រិលបំផុតតើត្រូវប្រើពាក្យអ្វីទៅណោះដើម្បីពណ៌នាពីចរិតបុគ្គលរូបនេះបើទោះបីជាសចនទៅដល់3ច្បាប់ត្រូវបានបោះចូលនៅក្នុងធុងសម្រាមនេះដោយកណ្ដាប់ដៃបុគ្គលរូបនេះក៏ដោយក៏មហាជននៅតែងឿងឆ្ងល់ថាលោកច័ន្ទវិទូអាងអ្វីឲ្យប្រកាសទៅរាល់ថ្ងៃនេះអាងអ្វីរាល់ថ្ងៃនេះលោកច័ន្ទវិទូមកដល់នឹងម៉ោងនេះគណៈដល់កុមារតូចតូចៗនិងសិស្សានុសិស្សកំពុងរងទុក្ខដោយក្លិនស្អុយនៃទឹកដក់កាកសំណល់ផ្សេងផ្សេងៗនិងការលិចលង់ផ្សេងផ្សេងៗផងដែរឥឡូវនេះគឺចិត្តខែវស្សាហើយបើមិនរាំងស្កាត់ទាន់ពេលវេលាគឺអាចមានហានិភ័យពេលដែលទឹកជន់លិចលង់បុគ្គលរូបនេះបែរជារក្សាស្ងៀមស្ងាត់បែបមើងងាយទៅដល់អាជ្ញាធរស្រុកគៀនស្វាយនិងខេត្តកណ្ដាលទាំងភ្នែនទាំងកំរោលតែម្ដងចង់អ្នកឯងធ្វើអីដាក់กระดาษអីក៏អត់ខ្វល់របស់អញគឺនៅតែរបស់អញនេះហើយដែលជាភាពកក្លឿនរបស់លោកច័ន្ទវិទូគឺមិនព្រមប៉ះពាល់សំណងដែលខ្លួនសង់រំលោភសំបីតែមួយដុំឥដ្ឋមួយចំអាមគឺអត់រុះរើនោះទេភាពមីនៈនេះបងប្អូនភាពមីនៈនេះបានបង្ហាញយ៉ាងច្បាស់ថាបុគ្គលរូបនេះមិនបានខ្លាចញញើតនឹងអំណាចរដ្ឋបាលខេត្តឬសុខទុក្ខរបស់រាស្ត្ររាប់រយគ្រួសារនោះឡើយសំបីតែបន្តិចពុកម៉ែបងប្អូនគឺអត់ខ្វល់ទេសកម្មភាពមិនព្រមរុះរើដោយសន្តិវិធីនេះគឺជាការបង្ហាញឲ្យឃើញពីអធិពលខ្នងបងឯកមហាសាលលុយក្រាក់ក្រាក់នោះហើយព្រោះថាលោកច័ន្ទវិទូពីមុនឡើយក៏ជាមន្ត្រីចូលនិវត្តន៍បាទគាត់យល់ច្បាប់ច្រើនអញ្ចឹងគាត់អត់ស្ដាប់ច្បាប់បច្ចុប្បន្នគាត់ថាបានដែរនេះជាការសង្ស័យរបស់មហាជនដែលលើកឡើងមកអង្គភាពយើងខ្ញុំដែលអាចធ្វើឲ្យអតីតមន្ត្រីហ៊ានបិទភ្នែកបិទត្រចៀកមិនស្ដាប់ត្អូញត្អែរបស់ពលរដ្ឋភូមិឫស្សីស្រុកនិងភូមិឫស្សីស្រុកពីរការរឹងរូសមកដល់ពេលនេះគឺបានคล้ายជាសាច់ស្អុយដែលដុសខ្នែងហើយក្នុងរដ្ឋបាលខេត្តកណ្ដាលមួយនេះគឺលោកច័ន្ទវិទូនឹងឯងយើងនិយាយឲ្យចំចំមកទៅព្រោះដោយសារតែមហាជនគាត់លើកឡើងមកម្ចាស់ដល់បំពេញហ្នឹងគឺលោកច័ន្ទវិទូអតីតមន្ត្រីចូលនិវត្តន៍ប្រសិនបើបុគ្គលម្នាក់នេះអាចឈរជើងផ្កើននឹងអភិបាលខេត្តនិងច្បាប់រដ្ឋបានយូរបែបនេះណាតើថ្ងៃមុខសម្ដាប់ធ្នាប់សាធារណៈនឹងទៅជាយ៉ាងណាទៅនេះគឺជាការសាកល្បងនៅប្រសិទ្ធភាពនៃការយកកន្ត្រាយវះកាត់ហើយគឺវះកាត់ចេញហើយនៅស្រុកគៀនស្វាយនៃខេត្តកណ្ដាលយើងនេះមានតែកណ្ដាប់ដៃដែករបស់លោកអភិបាលខេត្តគូចចម្រើននោះទេឥឡូវនេះគឺមហាជនថាតើ អាចផ្ដាច់សរសៃឈាមមន្ត្រីខិលខូចរូបនេះបានកម្រិតណាទៅណែមហាជនបានដាក់សំណួរទៅលោកអភិបាលខេត្តកណ្ដាលបែបនេះព្រោះកាលពីថ្ងៃទី7ខែធ្នូឆ្នាំ2025គឺលោកអភិបាលខេត្តកណ្ដាលលោកគូចម្រើនគាត់បានចុះផ្ទាល់ហើយប៉ុន្តែនៅតែមិនអនុវត្តតាមគំនុះដែលមន្ត្រីជំនាញគាត់បាញ់ថ្នាំជូនទៅលោកច័ន្ទវិទូទេគួរបញ្ជាក់ផងដែរថាការបន្តរឹងរូសរបស់លោកច័ន្ទវិទូគឺជាសញ្ញាអាសន្នមួយដែលទាមទារឲ្យមានវិធានការជាបន្ទាន់ផងព្រោះរឿងនេះវាខាត់ដៅបូករួមនឹងច្បាប់មិនត្រូវទុកឲ្យបុគ្គលម្នាក់បំផ្លាញក្តីសង្ឃឹមរបស់ពលរដ្ឋរាប់រយគ្រួសារបែបអញ្ចឹងទេនិងបំផ្លាញកិត្តិយសរបស់អាជ្ញាធរខេត្តដោយគ្រាន់តែអាងខ្សែធំនោះឡើយយើងសូមអំពាវនាវដល់លោកអភិបាលខេត្តឯកឧត្តមគូចម្រើន សូមប្រើប្រាស់អំណាចដាច់ខាតចាត់វិធានការរដ្ឋបាលតាមច្បាប់ទៅនិងឃាត់ខ្លួនបុគ្គលដែលហ៊ានរារាំងការអនុវត្តច្បាប់នេះដើម្បីជាការព្រមានឲ្យដឹងថានៅលើទឹកដីកម្ពុជាយើងនេះគ្មាននរណាម្នាក់មានសិទ្ធិធំជាងច្បាប់នោះទេនិងធំជាងប្រជារាស្ត្រកំពុងរងទុក្ខនោះឡើយ អង្គភាពយើងផ្សព្វផ្សាយនេះគឺមិនចង់ប៉ះពាល់ឬក៏មានការខឹងសម្បាពីបុគ្គលរូបណាទេគ្រាន់តែជាការផ្សព្វផ្សាយជូនដំណឹងទៅដល់មហាជនពលរដ្ឋដែលបានប្តឹងមកអង្គភាពជាពិសេសនោះគឺទទូចទៅដល់ថ្នាក់ដឹកនាំឲ្យមានវិធានការនិងស្រាយបំភ្លឺឲ្យច្បាស់លាស់ជូនមហាជនឡើងវិញតែប៉ុណ្ណោះសូមអរគុណ។